គ្រាន់តែអាលិខិតសំខាន់ចឹងឯកសារសំខាន់ពួកឯងគ្រប់គ្រងមិនបានផងហើយចង់ទៅដឹកនាំប្រទេសយ៉ាងម៉េចមើលឲ្យស្រួលហើយអាឯកសារចឹងអាច្បាប់ដើមអាអីអីអស់ហ្នឹងវាត្រូវមានម្នាក់គ្រប់គ្រងរក្សាហ្នឹងហើយសម័យនេះណាអាឯកសារអីអស់ហ្នឹងគេបញ្ចូលទៅក្នុងកុំព្យូទ័រកាលណាដែលយើងបាត់បង់យើងទៅ print យើងទៅចម្លងចេញពីកុំព្យូទ័របានណាបងប្អូនកុំព្យូទ័របានណាបងប្អូនជាហេតុអីក៏ឯងសឹកអួតអួតខ្លួនជាអ្នកចេះអួតខ្លួនជាអ្នករៀនសូត្រអីណានៃហើយក៏ល្ងងមកឡាគូជួបបងគេត្រូវការអីរកឲ្យគេទៅអាឯកសារដែលរសារទុកហ្នឹងក៏ប្រភ្លីភ្លើមដែរពួកឯងសិស្សអ្នកចេះដឹងអួតសម្បើមហ៎កំហុសបោះខ្លួនទម្លាក់វារឿងរបស់ខ្លួនដែលធ្វើខុសគ្រប់គ្រងឯកសារប៉ុណ្ណឹងមិនបានឥឡូវទម្លាក់កំហុសទៅគូជួបបងបើឥឡូវចប់បងអូនអំបលជូនពរទៅកាន់សុគតិភព